យានិធភូតា និសមាកតានិភូមិនិវិយានិវអន្តលខេពុភោដណាជាទេវតាស្ថិតនៅលើផែនដីក្តីពុភោដណាជាទេវតាស្ថិតនៅហើយដល់អាកាសក្តីដែលមកប្រជុំគ្នាក្នុងទីនេះសាពេវភូតាសមនីភវន្តោសូមពុភោទាំងអស់នោះមានចលអថោបេសាកាចសនន្តភាសេតាំងមយ៉ាងទាចូលស្ដាប់នៅភាសិនដោយគោរមតាស្មាហេភូតានិសមេថាសាពេមេតាំងករោធមេលសយាបជាយាព្រោះហេតុនោះអ្នកទាំងឡាយជាភូទាំងអស់ចូលស្ដាប់នៅព្រះបរិចូលធ្វើនៅមេត្តាចិនចំពោះពពុទ្ធសាសជាមនុស្សជាទេវចារតោចហរន្តយេបលឹងមនុស្សទាំងឡាយឯណាតែងនាំមកនៅពលកម្មក្នុងពេលថ្ងៃនិងពេលយប់តាស្មាហេនេរាកថាអបមាតាព្រោះហេតុនោះសូមអ្នកទាំងឡាយកុំមើលបំណាំដោយសូមរក្សានៅមនុស្សទាំងឡាយនោះយ៉ាងកញ្ចវតាំងអិធវិហរាំងវិសាកេសវិយ៉ាងរតនាងបណៃតាំងទ្របឯណាមួយក្នុងលោកនេះនិងក្នុងលោកឯទាក្តីរតនវត្ថុដ៏ឧត្តមឯណាក្នុងស្ថានសួគ៌ក្តីអ្នកនោសមាំងអតិតថាគតេអ្នកទ្របនឹងរតនវត្ថុទាំងនោះស្មើដោយព្រះតថាគតមិនមានឡើយទាំងបេពន្ធេរតនាងបណៃតាំងកែវគឺព្រះពុទ្ធនេះឯងជាកែវដ៏ឧត្តមអេតេនសាចេនសវាទហោតោដោយពាសាចនេសំសិរីសួស្រីកើតមានខយ៉ាងវិរិយកាំងអមតាំងបណៃតាំងយតាចគាសាចមនីសមាហេតោព្រះសាចមនីជាអមចាមានប្រតិដំកល់មួមបានត្រាដឹងហើយនៅព្រះធម៌ឯណាជាទេខ្សែនៃកិលេសជាទេប្រាចារិយាជាធម៌មិនស្លាប់ជាធម៌ដ៏ឧត្តមអ្នកទេអ្នកធម្មេនសមាធិកញ្ចេរបស់អ្វីមួយស្មើដោយព្រះធម៌នោះមិនមានឡើយឯទាំងបេធម្មេរតនាងបណៃតាំងកែវគឺព្រះធម៌នេះឯងជាកែវដ៏ឧត្តមអេតេនសាចេនសវាទហន្តដោយពាសាចនីសំសិរីសួស្រីកើតមានយ៉ាំពន្ធសេដ្ឋោបរិវណ្ណយេសចាំងព្រះបណ្ឌប្រសើរត្រង់សរសើរនៅសមាធិឯណាថាជាធម៌ដ៏សាសមាធិមានអន្តរិកញ្ញមាហោបណ្ឌិតទាំងឡាយពោលហើយនៅសមាធិឯណាថាជាធម៌ឲ្យផលដោយលំដាប់សមាធិនិតេនសមោនវចតេសមាធិអតិស្មាដោយសមាធិនោះមិនមានឡើយអទាំងបេធម្មេរតនាងបណៃតាំងកែវគឺព្រះធម៌នេះឯងជាកែវដ៏ឧត្តមអេតេនសាចេនសវាទហន្តដោយពាសាចនេសំសិរីសួស្រីកើតមានយេបកលាអថសតាំងបសានថាចតារិអេតានិយោគានិហន្តេបុគ្គលទាំងឡាយឯណា8ចំពោះដែលសាបរតទាំងឡាយសរសើរហើយបារតជាគោបាន4គោតេទាំងខេណៃយា សកតាសសាវកាបុគ្គលទាំងឡាយនោះជាសាវករបស់ព្រះសកលលោកគួរដល់ទាំងខេណាទានអេតេសតន្យានិមហាបលានិទានទាំងឡាយដែលបុគ្គលឲ្យហើយដល់ទាំងខេណាយបុគ្គលទាំងឡាយនោះជាទានមានផលច្រើនអិទាំងបេសង្ឃេរតនំបណៃតាំងកែវគឺព្រះសង្ឃនេះឯងជាកែវដ៏ឧត្តមអេតេនសាចេនសវាទេហោតដោយពាសាចនេសំសិរីសួស្តីកើតមានយេសបយតាមនសាតលហេននកាមិនោកតមសាសនមហេអរិយបុគ្គលទាំងឡាយឯណាក្នុងសាសនានៃព្រះសម្ពុទ្ធត្រង់ព្រះនាមកោដំប្រកបព្រះល្អហើយមានចិត្តជាប់ជួនឥតមានកម្មគឺសេចក្តីប្រាថ្នាឡើយទេបតិបាតាអមតាំងវិក័យអលធាមុធានាពុតាំងបញ្ចមានាអរិយបុគ្គលទាំងឡាយនោះដល់ហើយនៅព្រះអរហន្តផលហើយចូលទៅកាន់ព្រះនិព្វានបាននៅកិរិយារលត់កិលេសដោយទទេគឺអន្តិញដល់ឡើយហើយសាយនៅផលអិទាំងបេសង្ឃេរតនំបណៃតាំងកែវគឺព្រះសង្ឃនេះឯងជាកែវដ៏ឧត្តមអេតេនសាចេនសវាទេហន្តដោយពាសាចនេសំសិរីសួស្តីកើតមានយថាន្តខៃលាបថវងសេតោសយាចតំភិវេតេភិអសម្បកម្មបយោសសខឿនដែលគេបបជាប់នឹងផែនដីជារបស់មិនកម្រើកញាប់ញ័រដោយខ្ជាប់ជោដែលបកមកអំពីទិសទាំង៤យ៉ាងណាមិញតថោបមាំសាបរិសង្វទាមិយោអរិយសាចានិអវាចបាសតេអ្នកណាពិចារណាឃើញនៅអរិយសាទាំងឡាយតថាគតហើយអ្នកនោះថាជាសម្បរមញ្ញញ័រដោយលោកធម៌ទាំងឡាយប្រៀបដូចជាសសរខឿនដោយច្រកឯងអិទាំងបេសង្ឃេរតនំបណៃតាំងកែវគឺព្រះសង្ឃនេះឯងជាកែវដ៏ឧត្តមអេតេនសាចេនសវាមេហោតដោយពាសាចនេសំសិរីសួស្តីកើតមានយេអរិយសាចានិវិភាវយន្តេកំភេរបញ្ញេនសតេសិតានិអរិយបុគ្គលទាំងឡាយឯណាធ្វើឲ្យជាច្បាស់នៅអរិយសាទាំងឡាយដែលព្រះតថាគតព្រះអង្គមានប្រាជ្ញាដ៏ជ្រាលជ្រៅសម្ដែងល្អហើយកញ្ចាបេតេហន្តិពុសាបមាតាអរិយបុគ្គលទាំងឡាយនោះតងជាប្រមាទដល់លើលន់ក៏ដោយអ្នកទេភវំអាតមមេទយន្តេអរិយបុគ្គលទាំងឡាយនោះគង់មិនកាន់យកនៅភពជាកម្រ8គឺមិនកាទៀតហួពី7ជាឡើយអិទាំងបេសង្ឃេរតនំបណៃតាំងកែវគឺព្រះសង្ឃនេះឯងជាកែវដ៏ឧត្តមអេតេនសាចេនសវាទេហន្តដោយពាសាចនេសំសិរីសួស្តីកើតមានសហវៈសតេសនសម្បទាយាតយាសធម្មាចហេតាភវន្តិសកាយតទេវិចេកចេតាញ្ចសីលបតាំងវាបយតតកញ្ចេសង្យោចនកលេបីយ៉ាងលើសកាយតទេវិចេកឆាន សីលបតបរាមាសឯណាមួយតែងមានធម៌ទាំងឡាយបីនោះសោតាបានបុគ្គលនោះបានលះបង់ហើយជាមួយនឹងទេសនសម្បានគឺសោតាបានតិមចតោហបាយេចវបមតោមយ៉ាងទៀតសោតាបានបុគ្គលបានរួចសាលាចាអបាយទាំងឡាយបួនហើយចចាផាឋានានិអភ័យបកាតងមិនអាចធ្វើនៅឋានដ៏អាក្រក់ទាំងឡាយ6គឺអនន្តរយកម្ម5និងកិរិយាងារចានទៅកាន់សាសនាដទៃឡើយអេទាំងបេសង្ឃេរតនំបណៃតាំងកែវគឺព្រះសង្ឃនេះឯងជាកែវដ៏ឧត្តមអេតេនសាចេនសវាទិហោតដោយពាសាចនេសំសិរីសួស្តីកើតមាន កញ្ចាបិសោកម្មងករោតិបាបកាំងកាយេនវាចាយុតចេតសាវាប្រសន្នាបាសាតាបានបុគ្គលនោះធ្វើនៅបាបកម្មខ្លាដោយកាយវាចាឬក៏ដោយចិនព្រោះសេចក្តីភ្លៀងភ្លាត់អភ័យពសោតាសបដេចតិយាសោតាបានបុគ្គលនោះមិនអាចបាត់បាំងនៅបាបកម្មនោះឡើយអភ័យបតាតថាបតេសវតាភាវៈនៃបុគ្គលមានផ្លូវនៃព្រះនិព្វានឃើញហើយជាបុគ្គលមិនអាចនឹងបាត់បាំងនៅបាបកម្មប្រពន្ធទាំងឡាយបានត្រាសម្ដែងហើយឯទាំងបិសង្ឃេរតនំបណៃតាំងកែវគឺព្រះសង្ឃនេះឯងជាកែវដ៏ឧត្តមអេតេនសាចេនសវាធិហោតដោយពាសាចនេសំសិរីសួស្តីកើតមានវេណាបកំភេយថាផសិតាកេកមហានមេសេបឋមាស្មង្កមហេកំឈើក្នុងព្រៃមានត្រួយលោតលាស់ក្នុងខាងដើមកមហរដូវគឺខែក្តៅយ៉ាងណាមិញតថបមាំងធម្មវរាំងអទេសយេនពានគាមងបរមង្ហេតាយាប្រសម្ពន្ធបានត្រាសម្ដែងហើយនៅធម៌ដ៏ប្រសើរជាធម៌អញ្ញាសត្វទាំងឡាយឲ្យដល់នៅព្រះនិព្វានដើម្បីប្រយោជន៍ដ៏ឧត្តមប្រៀបដូចជាគុំឈើក្នុងព្រៃដោយឆ្នោឯងទាំងបេពន្ធេរតនំបណៃតាំងកាលគឺព្រះពន្ធនេះឯងជាកែវដ៏ឧត្តមអេតេនសាចេនសវាធិហោតដោយពាសាចនេសំសិរីសួស្តីកើតមានវរោវរញ្ញវរតោវរិហរោព្រះសម្មាសម្ពុទ្ធជាបុគ្គលប្រសើរត្រង់ជ្រាបនៅធម៌ដ៏ប្រសើរត្រង់ប្រទាននៅធម៌ដ៏ប្រសើរត្រង់នាំមកនៅធម៌ដ៏ប្រសើរអនុត្តរោធម្មវរាំងអទេសយេព្រះអង្គប្រសើរអត់មានអ្នកណាមួយស្មើត្រង់ត្រាសម្ដែងហើយនៅធម៌ដ៏ប្រសើរអិទាំងបិពន្ធេរតនំបណៃតាំងកែវគឺព្រះពន្ធនេះឯងជាកែវដ៏ឧត្តមអេតេនសាចេនសវាធិហោតដោយពាសាចនេសំសិរីសួស្តីកើតមានខៃណាងបុរាណាងនវាងណាធិសម្ភវាងកម្មចារបស់អរិយបុគ្គលឯណាអស់ហើយកម្មថ្មីរមែងមកការប្រកបវិរតចន្តាយតិកេភវៈស្មងអរិយបុគ្គលទាំងឡាយនោះមានចាននឿយណាយហើយក្នុងភពតទៅទេខៃណពេជាអវិរណចន្ទាអរិយបុគ្គលទាំងឡាយនោះមានពូជអស់ហើយមានឆន្ទៈគឺសេចក្តីប៉ុនប៉ងក្នុងចិនមិនដល់ចម្រើនឡាយណាប ន្តធិរាយថាយ៉ាងបតិបោជាអ្នកមានប្រាជ្ញាតែរលត់ទៅដូចជាប្រទេសដែលរលត់ទៅនេះអិទាំងបេសង្ឃេរតនំបណៃតាំងកែវគឺព្រះសង្ឃនេះឯងជាកែវដ៏ឧត្តមអេតេនសាចេនសវាធិហោតដោយពាសាចនេសូមសិរីសួស្តីកើតមានយានេថភតានិសមាកតានិភូមិនិវិញ្ញានិវអន្តលាខេពុភូតឯណាជាទេវតាស្ថិតនៅលើផែនដីក្តីពុភូតឯណាជាទេវតាស្ថិតនៅឯដអាកាសក្តីដែលមកប្រជុំគ្នាក្នុងទីនេះតថាគតាំងទេវមនោសពោจิតាំងពធាំងធម្មំសង្ឃំនមសាមសវណ្ណហោតយើងទាំងឡាយសូមនមស្ការនៅព្រះពុទ្ធជាម្ចាស់ទ្រង់បានត្រាស់មកហើយដោយគ្នាដែលទេវតានិងមនុស្សតែងបជាសូមសិរីសួស្តីកើតមានយើងទាំងឡាយសូមនមស្ការនៅព្រះធម៌មានមកហើយដោយគ្នាដែលទេវតានិងមនុស្សតែងបជាសូមសិរីសួស្តីកើតមានយើងទាំងឡាយសូមនមស្ការនៅព្រះសង្ឃមានមកហើយដោយគ្នាដែលទេវតានិងមនុស្សតែងបជាសូមសិរីសួស្តីកើតមាន។